សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅចំនួនភាសាខ្មែរថ្នាក់ទី1ភាគ1មេរៀនស្ពានទី1ស្រៈនិស្ស័យស្រៈអេការស្គាល់សូរអក្សរថ្មីពាក្យដេមានសូរចុងអេពាក្យឆ្នេមានសូរចុងអេពាក្យតាខេមានសូរចុងអេការស្គាល់តួអក្សរថ្មីពាក្យដេមានសូរចុងអេ1 2 3ស្រៈអេការអានព្យាង្គនៅក្នុងតារាងទី1ជួរឈរកអេកេខអេខេចអេជេឆអេឆេការអានព្យាង្គនៅក្នុងតារាងទី2ជួរដេកកអាកាកអេកេកអៃកៃកអឺកកអឺកកអូកកអូកូកអ៊ូគួកអាកាកអឺគឿកអៀគៀកអេកេការភ្ជាប់តួអក្សរទៅនឹងរូបភាពអ៊ូអបភ្ជាប់ទៅនឹងរូបភាពគួរស្រូវស្រៈអៀអបភ្ជាប់ទៅនឹងរូបភាពកណ្ដៀស្រៈអេអបភ្ជាប់ទៅនឹងរូបភាពដេការអានអត្ថបទខ្លីខេខេឆៃស្វាយទុំខេដេខេដេកការសរសេរកូនគិតនឹងថាឲ្យបានលឺកេកអេខេខអេជេចអេឆេឆអេ